ធាបងឯងនៅណាហ្នឹងអឺបងចង់ហើយបងឯងទៅដាលីងថ្ងៃនេះខ្ញុំមកស្រួលខ្លួនទេអាយខ្ញុំមកខាងបងឯងហ្នឹងឯងចុះទៅណាណាចាបាទI'm through.